MSR យថោកម៉ែសូមនាំបងប្អូនទស្សនកិច្ចជនទស្សនាវីដេអូប្រពុតសាសនាដល់ព្រះភិក្ខុធម្មសេនាហៈសង្ហៃក្រុងប្រធានបទពន្យល់ពីរាជាណាចក្រសូមទស្សនាដោយតទៅព្រះរាជាណាចក្រណាឡើងបាក់លោកខាងលើទេចឹងបោកទៅមកពីព្រះរាជាហ្នឹងហ៎ព្រះរាជាណាយើងហៅព្រះរាជាស្ដេចហ្នឹងហើយបោកហ្នឹងអាណាហ្នឹងហ៎ហើយបោកហ្នឹងចាក់ហ្នឹងអីឃើញទេកូន ច្បាស់អត់ប៉ុណ្ណឹងព្រះរាជាដល់ព្រះមហាក្សត្រទ្រង់គ្រប់គ្រងដែនដីយើងហ្នឹងហើយអាណាបានន័យថាម៉េចអំណាចហ្នឹងចាក់បានន័យថាម៉េចកងណាកងហ្នឹងកងសំដៅដល់ព្រះរាជាណាចក្រកម្ពុជាណាដាក់កម្ពុជាមួយទៀតណាកម្ពុជាអញ្ចឹងបានន័យថាម៉េចព្រះរាជាដែលគ្រប់គ្រងក្នុងទឹកដីកម្ពុជា ប៉ុន្តែមិនអញ្ចឹងបងព្រះរាជាណាចក្រកម្ពុជាសំដៅដល់ដែនដីដែលមានព្រះមហាក្សត្រគ្រប់គ្រងគេហៅថាព្រះរាជាណាចក្រហើយគ្រប់គ្រងនៅឯណាគ្រប់គ្រងនៅដែនដីកម្ពុជាអញ្ចឹងព្រះរាជាណាចក្រកម្ពុជាយើងអាចទៅថតនៅប្រទេសអង់គ្លេសអង់គ្លេសឡើងមានស្ដេចណាទេគុនមានស្ដេចណាទេគុនប្រទេសដែលមានស្ដេចច្រើនតើអញ្ចឹងព្រះរាជាណាចក្រអីគេទេគុនព្រះរាជាណាចក្រអង់គ្លេសហ្នឹងឬក៏ថាចក្រភពអង់គ្លេសហ្នឹង នឹងហើយព្រះរាជាណាចក្រថៃអីចឹងទៅបើគេថៃគេមានស្ដេចដែរនោះព្រះរាជាណាចក្រប្រុយណេណាពាក្យនឹងពាក្យរបស់ប្រទេសងប់រស់ដែលគេប្រើសម្រាប់ប្រទេសហ្នឹងគេគាត់ព្រះរាជាណាចក្រកម្ពុជាហ្នឹងស្មើនឹង The Kingdom of Cambodia មិនចឹង Kingdom of Cambodia ហ្នឹងគឺ Kingdom of Cambodia យល់ទេគាត់ Kingdom of Cambodia Kingdom សំដៅដល់រាជាណាចក្រហើយ Cambodia Cambodia ហ្នឹងព្រះរាជាណាចក្រកម្ពុជាហ្នឹងព្រះរាជាហើយបូកអាណាហើយបូកអាណាចក្រហើយបូកកម្ពុជាទៀតមក ដែលគុនគណនាយើងរឿងកម្ពុជាឃើញញាតញោមគាត់បានមើលទស្សនាអីច្រើនសប្បាយចិត្តហើយគាត់គណនាសង្ឃឹមថាទស្សនាអវិជ្ជមានមួយចំនួនដែលគិតរឿងកម្មអានកម្មអានកម្មទៅវាមិនខ្មាស់អីហ្នឹងគួរតែកែប្រែហើយមិនចឹងទេគុនគួរកែប្រែហើយកំណត់អីកំណត់ទុតិធិយមកំណត់គណនាចង់និយាយថាបើយើងយល់ចឹងមើងងាយដូនតាយើងតើមិនចឹងដូនតាដាក់ឈ្មោះឲ្យកម្ពុជាទេគុន មាននៃល្អអស់ណាស់កម្ពុជាប្រែថាមាសជាលែងថាកើតហើយយើងទៅគិតថាកម្ពុជាទៅគិតណានៃរឿងខុសអវិជ្ជមានទៅទៀតបានន័យថាមើងងាយដូនតាយើងហ៎មិនចឹងទេគុនគុនតាខំរោពាកដាក់មកអោយឡើងព្រោះកាងស្កាងមាសពេជ្របោបោហោហីហើយយើងទៅគិតរឿងអវិជ្ជមានមិនកើតហើយមិនគិតលើកដំកើងទៅញោមណាអញ្ចឹងទេគុនណាមិនចឹង នឹងហើយថាពេលខ្លះមិនក៏សូវអត់សូវយល់អញ្ចឹងកុំមើងងាយដូនតាណាគុំចេះតែបកស្រាយខុសរឿងចាត់ដូនតាខឹងណាអញ្ចឹងតែគុនយល់ណាព្រះរាជាណាចក្រគណៈចង់យល់អាណានេះអាណានេះអញ្ចឹងឃើញទេយើងប្រើរហូតណាព្រះរាជាណាចក្រកម្ពុជាអីហ្នឹងឯងព្រះរាជាហើយនឹងអាណាបានន័យថាអាណាចក្រកងកម្ពុជាកម្ពុជាហ្នឹងគឺសំដៅដល់ Kingdom of Cambodia ព្រះមហាក្សត្រគ្រប់គ្រងព្រោះតែគុននៅក្នុងគេហៅថាចរន្តនៃការគ្រប់គ្រងប្រទេសលើសកលលោកមាន 2 ទេគុន ថាថារបបប្រជាញញុំនិងរបបសាធារណរដ្ឋមិនចឹងទេគាត់ណាសាធារណរដ្ឋសំដៅថាអត់សំដៅថាអត់មានស្ដេចគ្រប់គ្រងទេណាគណៈអាចថាមានប្រធានាធិបតីឬនាយករដ្ឋមន្ត្រីអីចឹងទៅគណៈមានស្ដេចណាហើយដល់ពេលដែលជាប្រជាណាចក្រមានដូចនៅជប៉ុនអីឃើញហ្នឹងក៏មានដែរគណៈនៅស្រុកខ្មែរយើងអីចឹងទៅអានោះអាស្រ័យលើការគ្រប់គ្រងប្រទេសអីចឹងទៅប្រទេសយើងដឹងប្រជាណាចក្រហើយណាអញ្ចឹងគណៈចង់យករឿងអាណាចក្រទេ ຈັ່ງອານານັ້ນບາດນີ້ຖ້າອຳນາດຈັ່ງກໍບໍ່ឲ្យເປັນເລື່ອງຍັງຖ້າອານານັ້ນກໍກຶດຖ້າເລື່ອງພະອົງນິໄຍນັ້ນໂດຍຈະອະສຣາອະສຣານະອັດເດຄືອານາບາດນີ້ຖ້ານີ້ອຳນາດໂດຍອານາດຫຼືກໍຍັງຫນ່ວຍຕິດໄດ້ຍັງຖ້າອານາຈັກອີ່ດີກົນນະອານາຈັກພຸດທະຈັກອັນຈັ່ງຫຍັງດີກົນຈັກຕັ້ງປີນັ້ນກອງຕັ້ງປີນັ້ນເວເຖົ້າແຕ່ນາດາຕັ້ງຕຶມຄືນີ້ໃນក្នុងປະເດບັດສົກເຈິງນີ
ងនិយាយថាដូចពាក្យចាក់អញ្ចឹងដែរគុណចាក់ហ្នឹងត្រូវអត់ទេគុណត្រូវភាសាខ្មែរយើងត្រូវច្បាស់លាស់ក្លែតចាក់នោះចាក់ថ្មីចាក់ណាអរេប៉ណ្ណេះនេះចាក់មួយទៀតណាចាក់កាក់នេះអញ្ចឹងថ្ងៃណាចាំកណែបញ្យលពាក្យហៅសតិសសោសតិសនេមកតាមដាប់ដោយណាញោមកណែគាត់ចង់ឲ្យបញ្យលអញ្ចឹងណាញោមធំអញ្ចឹងចាក់នេះនេះចាក់ណាហើយយើងសំលេងបើអត់សរសេរបើអត់សរសេរគឺបានន័យថាស្ដាប់ទៅគឺវាច្រឡំបរោយមិនចឹងឧទាហរណ៍ដូចគុណអត់យល់ទេអាណាចក្រនឹងមិនដឹងថាយ៉ាងម៉េចទេអាណាចក្រអញ្ចឹងដូចគុណទៅនិយាយប្រាប់ក្មេងអាណាចក្រទៅប្រាប់ក្មេងៗណាដែលគ្នាមិនធ្លាប់ដឹងថាអាណាចក្របានន័យថាម៉េចពុទ្ធចក្របានន័យថាម៉េចហើយមិនដឹងថាសរសេរអញ្ចឹងអត់អត់បានដឹងថាសរសេរអាណាចងកជាងរោចក្រអញ្ចឹងអ្នកដឹងហ៎ហើយដែលយើងនិយាយថា
bọn bọn nè, anh này chạ. Hai bị chạy tầm mày, anh miền này chạ nhom cái nát ấy. Chẳng bạt à, mình chẳng, đang chạy chẳng mỏng. Đang để chạy chẳng. Đi con sạo cái nát toàn đấy. Cái này, chẳng, thật là miền này bảo kế nó bị hiện năng á. Bà dương xe khóc, bà sẽ xe chạ chẳng cứ. Nâng ảnh, nè, rừng ảnh nà, rừng ảnh nà. សូមអរគុណទស្សនិកជនដែលបានតាមដានទស្សនានីតិប្រពុតសាសនារបស់ MS អរិយធម៌ខ្មែរក្នុងសប្តាហ៍នេះសូមអរគុណ